នេះបន្ថាលុយនៅជុំវិញផ្ទះតែម្ដងពេលខ្លះមុខរបរខ្លះយើងគិតថាតចំណាយដើមទុនធំមិនអាចរកស៊ីបានតែគ្មានទេខ្ញុំតែសារអ្នកបាត់ដំបងគាត់បង្កើតមុខរបរតាក់ទងទៅនឹងដំឡូងជ្វាដើរប្រមូលទិញដំឡូងជ្វារបស់អ្នកស្រុកអ្នកភូមិហើយយកមកផលិតចេញជានំនំកញ្ចប់ហ្នឹងគឺនំដំឡូងឆាបកន្លងមកធ្លាប់តែញ៉ាំដំឡូងឆាបរបស់ប្រទេសអ្នកជិតខាងតែឥឡូវនេះងាកមកគ្រប់គ្រងផលិតផលខ្មែរទាំងអស់គ្នាបងប្អូនដោយសារតែខ្មែរយើងអាចផលិតបានហើយម្ចាស់សិប្បកម្មគាត់បានប្រាប់ខ្ញុំថាពីដំបូងឡើយគាត់អត់មានដើមទុនអីធំដុំទេគាត់ធ្វើលក្ខណៈគ្រួសារធ្វើដោយដៃតែឥឡូវដោយសារតែមានបងប្អូនខ្មែរយើងគ្រប់គ្រងច្រើនទៅច្រើនទៅធ្វើឲ្យគាត់មានលទ្ធភាពទិញម៉ាស៊ីនធំធំដើម្បីយកមកធ្វើនំទាន់តម្រូវការទីផ្សារហើយបងប្អូនអ្វីដែលម្ចាស់សិប្បកម្មចង់បាននោះគឺជាការចូលរួមពីបងប្អូនជនជាតិខ្មែរទាំងអស់គ្រប់គ្រងផលិតផលស្នាដៃខ្មែរទាំងអស់គ្នាអាចទិញនំរបស់គាត់មកសាកល្បងបានដោយសារតែនំដំឡូងឆាបនេះលក់ត្រឹមតែមួយកញ្ចប់1000រៀលមួយកញ្ចប់1000រៀលតែប៉ុណ្ណោះហើយឥឡូវគេមាន update ជាកេសតូចៗបងប្អូនទិញកេសតូចមួយកេសមាន24កញ្ចប់ទិញចាប់ពី2កេសឡើងទៅ free សេវាដឹកគ្រប់ខេត្តក្រុងទូទាំងប្រទេសយើងទាំងអស់គ្នាគួរតែសប្បាយចិត្តនិងមានមោទនភាពដោយសារតែខ្មែរយើងអាចធ្វើបានហើយហើយសម្រាប់កសិករដែលដាំដំឡូងជ្វាក៏អត់សូវព្រួយបារម្ភរឿងអត់ទីផ្សារនាំចេញអីទៀតដែរសំខាន់ណាស់របស់ខ្មែរធ្វើបងប្អូនអត់មានលាយជាតិគីមីអត់មានលាយម្សៅដែលធ្វើឲ្យស្រួយទេភាពស្រួយគឺស្រួយមកពីដំឡូងជ្វាពិតៗហើយលក្ខណៈពិសេសខុសពីនំគេដោយសារនំគេធ្វើពីដំឡូងបារាំងឯយើងធ្វើពីដំឡូងខ្មែរគឺដំឡូងជ្វាដំឡូងជ្វាត្រូវបានប្រមូលទិញទាំងតោនទាំងតោនយកមកដាក់ដើម្បីផលិតវ៉ៃចេញជានំហើយគេយកមកគឺគេលាងសម្អាតធ្វើតាមស្តង់ដារអនាម័យហើយនិយាយពីរសជាតិវិញគឺឆ្ងាញ់ខ្ញុំផ្សាយគឺផ្សាយដែលមានទំនុកចិត្តលើស្នាដៃកូនខ្មែរយើងហ្មងកាលពីគាត់បើកអាជីវកម្មដំបូងដំបូងគាត់ថាអង្គុយចិត្តដៃដៃហាន់ជាប្រទេសប្រទេសតែឥឡូវអត់ទេគាត់មានម៉ាស៊ីនដាក់តាមមួយទ្រុលគឺអាចអឺហាន់ប្រទេសគីឡូនឹងរាប់រយគីឡូសូម្បីតែដំណើរការបំពងនំក៏គេឈប់បំពងដោយដៃហើយគឺគេប្រើម៉ាស៊ីនទាំងអស់បន្ទាប់ពីចេញពីបំពងហើយចាសាច់ដំឡូងមួយតឡើងស្រួយខ្ញោកតែវានៅមានជាតិខ្លាញ់ណាចឹងគេក៏មានឧបករណ៍ផ្សេងទៀតនោះគឺជាម៉ាស៊ីនចម្រោះខ្លាញ់អញ្ចឹងមិនយើងញ៉ាំដំឡូងឆាបរបស់ខ្មែរដំឡូងរាជធានីអត់មានខ្លាញ់តតិបតាអីជាប់ដៃទេដោយសារតែគេចម្រោះខ្លាញ់ហើយខែខានទាំងហាលចានិយាយទៅសម្ងួតឲ្យស្ងួតស្ងួតហើយបានគេយកទៅក្លុកគ្រឿងមកតាំងទៀតអញ្ចឹងបានន័យថាតម្រាំតែផលិតដំឡូងឆាបមួយថងមួយថងនឹងបានគឺត្រូវការប្រើចំណាយពេលវេលាយូរគួរសមដែរណាបងប្អូនតែបានលទ្ធផលគឺស្រួយហើយបងប្អូនមើលសាច់ដំឡូងឯងអត់មានលាយជាតិម្សៅអីទេដំឡូងជ្វាពិតពិតហ្មងចូលដល់ដំណាក់កាលក្លុកគ្រឿងឡើងឈ្ងុយទ្រុបក៏អត់មានប្រើតែដៃដែរគឺគេប្រើម៉ាស៊ីនក្លុកបន្ទាប់ពីគេក្លុកហើយតើគេប្រើម៉ាស៊ីនញាត់ចូលទៅក្នុងថង់បានតែជាផលិតផលសម្រាប់ខ្ញុំបានមកដល់កន្លែងផលិតផ្ទាល់គឺខ្ញុំរំភើបខ្លាំងមែនទែនព្រោះអីឃើញកញ្ចប់អក្សរខ្មែរហើយការវេចខ្ចប់វិញគឺថាស្តង់ដាហ្មងណាបងប្អូនក្រៅពីនោះការផលិតដំឡូងឆាបរបស់ខ្មែរក៏បានជួយឲ្យបងប្អូនខ្មែរយើងមានការងារធ្វើទៀតសូមចំណាំដំឡូងឆាបរបស់ខ្មែរគឺមានឈ្មោះថាដំឡូងឆាបរាជនីមានអក្សររាជនីហើយមានផែនទីខ្មែរនៅលើនឹងដំឡូងឆាបរាជនីត្រូវបានវេចខ្ចប់វាយចេញជាកេសជាកេសដើម្បីងាយស្រួលដឹកជញ្ជូនឥឡូវនេះមានលក់គ្រប់ទីផ្សារទូទាំងប្រទេសកម្ពុជាឬក៏បងប្អូនអាច chat ចូលទិញតាមរយៈ page របស់ក្រុមហ៊ុនអ្នកផ្ទាល់ក៏បានដែរដែលមានឈ្មោះថារាជនីខ្ញុំមានដាក់នៅលើវីដេអូហ្នឹងរួចជាស្រេចកុំភ្លេចជួយគាំទ្រផលិតផលខ្មែរទាំងអស់គ្នាណាបងប្អូនអរគុណដែលចូលចិត្តវីដេអូរបស់នាងខ្ញុំជម្រាបលា។